ព្រោះតែជំងឺដ៏រ៉ាំរ៉ៃគឺការបែកបាក់គ្នារបស់ប្រជាជាតិយើងដែលឆ្លងមកពីសម័យកាលមួយនិងសម័យកាលមួយហើយជំងឺនេះកើតជាមហារីកក្នុងសង្គមខ្មែរយើងពីទូចពីការឆ្លោះគ្នាឯងធ្វើឲ្យបាត់បង់ទឹកដីបាត់បង់នៅអរិយធម៌វប្បធម៌ជំនឿទម្លាប់ប្រពៃណីឈានទៅដល់ការហ៊ានចាប់សម្លាប់គ្នារវាងពលរដ្ឋនិងពលរដ្ឋរវាងប្រជាជាតិសាសឈាមរួមគ្នាពុទ្ធបរិស័ទទាំងឡាយស្រីប្រុសក៏បីដឹងថាយើងទាំងអស់គ្នាមានតួនាទីជាអ្នកគោរពប្រណិប័តតាមលំអានជាពិសេសដោយតួយ៉ាងបុណ្យមាឃបូជានេះជាបុណ្យដែលយើងរំលឹកដល់ព្រឹត្តិការណ៍ធំទាំង3ដែលខ្ញុំប្រកាសថាទៀតបានសម្ដែងប្រាប់ខាងដើមមកប៉ុន្តែបុណ្យនេះកើតក្រោយពីកតមានភាពព្រះអង្គបរិនិព្វានទៅហើយទេកាលដែលព្រះអង្គគង់បធរមាននៅនោះទេវតាមេព្រំតែងតែគោរពប្រណិប័តចំពោះព្រះដែលមានពុទ្ធិដែលជាអង្គអរហន្តសម្មាសម្ពុទ្ធដែលព្រះអង្គគង់ធរមាននៅប៉ុន្តែក្រោយទៅពេលអស់អំពីពុទ្ធអង្គទៅសាសនិកទាំងឡាយក៏កាន់យកនៅព្រឹត្តិការណ៍សំខាន់ក្នុងព្រះពុទ្ធសាសនាដែលព្រះអង្គធ្លាប់បានប្រថាប់ទុកនៅបឋមអរូបឲ្យមនុស្សនិងទេវតាទាំងឡាយបានជ្រាបដឹងដូច្នោះហើយក៏កាន់យកនៅព្រឹត្តិការណ៍ដែលជាអភិលក្ខិតសម័យដ៏ធំទាំងអស់នោះមកធ្វើជាបុណ្យបវេណីក្នុងពុទ្ធសាសនាយើងឥឡូវនេះពុទ្ធមាននិកាជនក្នុងទីនេះមកពីបណ្ដាខេត្តឬទីនេះផ្សេងដោយមានសេចក្តីជ្រះថ្លាក្នុងពុទ្ធសាសនាហើយក៏នាំគ្នាកាន់យកនៅលំអានគឺពិធីបុណ្យមាឃបូជានេះហើយជ្រើសរើសយកទីតាំងវត្តចន្ទបជោតនារាមនៅលើទឹកដីនៃកោះប្រជុំទេពហើយគ្រប់គ្នាបានមានភក្តិញឹមស្រស់ស្អាតល្អកាន់យកនៅគ្រឿងប្រទីបជ្វាលាមានទងការជុកសក្រហមជុកប្រកដីគ្រឿងសក្ការៈបូជាទាំងឡាយមកបង្អោនចិត្តព្រោះតែរលឹកនឹកដល់ឧបការៈគុណនៃព្រះធម្មពុទ្ធាគឺព្រះបរមលោកនាថដែលព្រះអង្គបានបរិនិព្វានទៅ2568ព្រះវស្សាហើយក្នុងទីនេះជាវស្សាទី2569ហើយក៏បិទថាគោចររបស់ពុទ្ធសាសនាមានការវិវត្តទៅយ៉ាងណាក៏ប្រជាពលរដ្ឋក្នុងកម្ពុជាយើងនេះនៅតែប្រកាន់យកទំនៀមនេះមកជាគោលចរិតបប្រតិបត្តិមកបន្តព្រោះថាក្នុងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាយើងបានចងយ៉ាងជាក់ច្បាស់អំពីសាសនាដែលជាសាសនារបស់រដ្ឋតម្រូវឲ្យព្រះមហាក្សត្រជាព្រះប្រមុខរដ្ឋប្រធានព្រឹទ្ធសភារដ្ឋសភាឬរដ្ឋាភិបាលថ្នាក់ជាតិរហូតដល់រដ្ឋបាលថ្នាក់ក្រោមជាតិប្រកាន់យកពុទ្ធសាសនានេះជាសាសនារបស់រដ្ឋអញ្ចឹងហើយគ្រប់គ្នាទាំងអស់ទឹកសឹងតែមានទួនាទីជាអ្នកគោរពប្រណិប័តកាន់យកលំអាននៃពុទ្ធសាសនាបងប្អូនជាពលរដ្ឋទាំងឡាយពុទ្ធសាសនិកស្រីប្រុសបាទសបាសិកាទាំងអស់នៅក្នុងទីនេះលោកក៏បីចាំទុកថាពុទ្ធសាសនានេះមិនមែនជាសាសនាដែលប្រកាន់ដោយនិន្នាការនយោបាយឬក៏ជាសាសនាលំអៀងទេទៅខាងណាទេជាសាសនាអភិក្រិនដែលមាននៅព្រហ្មវិហារធម៌ទាំងឡាយ4មេត្តាករុណាមុទិតាឧបេក្ខាទៅដល់សពសាសនិកទាំងអស់មិនថាជាអ្នកនៅក្នុងសាសនានេះស្រេចឬក៏អ្នកដែលនៅក្រៅសាសនាទេពុទ្ធសាសនានេះតែងតែពង្រួមឈលលើមេការឈលលើមេគាដែលពង្រួមជាពិសេសក្នុងគ្រាដែលប្រទេសជាតិកំពុងតែជួបនៅវិបត្តិផ្សេងនៅក្នុងសម័យសង្គមរាស្ត្រនិយមក្រោយមកសម័យសាធារណរដ្ឋនិយមដែលពុទ្ធសាសនាយើងនៅតាំងមានពេលនោះប្រជាពលរដ្ឋខ្មែរអ្នកនយោបាយមានការឆ្លោះកែកទាស់តែងគ្នាពុទ្ធសាសនានេះដើរតួជាចម្បងក្នុងការពង្រួមទៅក្រុមអ្នកនយោបាយដែលមកពីនិន្នាការផ្សេងឲ្យចូលមកនិយាយគ្នាដោយសន្តិភាពព្រោះពុទ្ធសាសនានេះជាសាស